ហើយអូនឯងឯងទៅញោកប្រពន្ធឯងញោកហ្នឹងកាលមកលេងវិញជួមឡើងកឡូឥឡូវចង់ទៅហៅ We will be taking off ឡើងកឡូញោមឡើងដែរទៅ3ខែទៀតបងឡើងមក54 55ឯងបងហេឡូអង្គធៀងសួស្ដីញ៉ាំជិតកៅកឡូអរគុណបងសុធាបងច័ន្ទសុធាបងប្រុសសម្រាប់ការសែអេងលីកូនអរគុណច្រើនអនឯងក៏ប៉ិនងឹកប៊ីអនឯងតែគាត់ខ្ញុំទៀបជាងងឹកប៊ីសុធាងឹកប៊ី1ម៉ែត្រ8ជាងហ្នឹងមិញប៊ីដល់មកភាក់ខ្ញុំមកមកភាក់ខ្ញុំមកបាទស្មើគាត់872ហ្នឹងក៏ញាញ់ញាញ់ខ្ញុំក៏ចាអាមពីដីហ្នឹងចូលទៅតាមស្មាមអីបីធំក្បាលពោះធំធំអីបីតាបងប្អូនទាំងអស់គ្នាកុំភ្លេចធ្វើការ like share ឲ្យបងប្អូនម្នាក់មួយហើយយើងធ្វើការ subscribe បាញ់មួយហ្នឹងតាមលេងធ្វើឲ្យខ្លាំងមកហ្គេមមកពូម៉ាញ៉ាំទៅតែតែខ្លួនឯងដល់ឯងក៏ចង់ដឹងថាងការបណ្ដៃខ្លាំងខ្លាំងនៅពេលកត់មានពុនមានពុនខ្លាំងអានោះមកនឹងដែរជួយគិតទៅត្រង់អើហឹមអានោះទាំងអស់គ្នាមកចឹងអត់អីទៅណាក៏មនុស្សទេទេមកនេះ Mark the location Thank you នេះគំនេះគំនេះគំនេះលេខមែនអឺកងទៅបលេអីយ៉ាអានោះទៅបានជួយមកដែរអេមណាអេមម៉ាក់ទៅបែសមកមកអីបាយយ៉ាអើហើយតែគេវិញហងសុយហ្នឹងគេខ្លាំងរកចិត្តគន់ទៅស្ដីស្អីបានតាជាងអញរត់អត់ក្ពើងហ្នឹងម៉ែទៅញុលក្បាលហើយអាផាប់ជីភីច្រើនហ្នឹងវាប៉ះយូនច្រើនវាដឹងថាណាហើយបើអ៊ីនធឺណិតអនឯងយូប្រើរបស់យូនហើយប៉ះយូនឯងចេះសួរអញ្ចឹងណូសង្ស័យតាមឹកហ្វូនអញ្ចឹងជីស្លាប់បាត់ហើយ Hello បងមិនសូវសង្ហាអីយ៉ាសុខ Hello បងមិនសូវហ្នឹងហ៎មិនសូវសង្ហាក៏បានមុខអក្រក់ក៏បាន Hello បងតន់សុខស្អីបងខ្ញុំមិនចេះខឹងទេបងខ្ញុំសង្ហាបាត់ចាច់ញ៉ាយចាយបាត់អត់មានសារភាពទេកូនឯងញ៉ាយចាយកូនឯងអត់មានសារភាពបាត់ទេណូកែលើកមកទៀតលើកមកទៀត Watch out អីសានេះអើយអីសាទេអញលើកបាននេះនោះនេះនោះមិនចូលឯងមកអូលើកបានខ្ញុំតែយកស្អីឯងទេនេះនោះនេះនោះអាបងវាវល់អស់សាវានេះនោះនេះម៉ាក់អង្កត់ម៉ាក់ឯងគិតនេះនោះងាប់ប្រហែលដងតែថាច្រើនដងច្រើនសាហើយ
ែកុំអោយអាម៉ាក់នេះនោះហ្នឹងប្រាប់ដាក់ម៉ាក់បាច់មកកុំអានេះនោះនេះនោះអាណាដឹងនេះនោះណានេះនោះខ្ញុំបាននេះទៅណាអឺមកអំបែពីនេះលើតបងអូងាប់នឹងប្រាប់អឺអានោះឈួរទៀតនោះ